បាទសូមគោរពជំរាបសួរប្រិមិត្តទស្សនិកជនបាទទស្សនាជាមួយនឹងព័ត៌មាន Fan ពិតជាហួចចិត្តក្រោយពីស្រ្តីម្នាក់បានដើរធ្វើមិនដឹងកាត់មុខសមាជិក BTS បាទការពីម្សិលមិញក្រុម BTS បានចូលរួមនៅក្នុងកម្មវិធី KBS Kayos នៅក្នុងនោះ Jimin បានចេញពីឡានរបស់លោកសម្ដៅទៅជាមួយនឹងសម្លៀកបំពាក់ដ៏ស្រស់សង្ហារបស់លោកដែលធ្វើឲ្យមាន ការនិយាយថាដូចជាព្រះរាជបុត្រជេមីនថែមទៀតផងបាទទោះបីជាសម្រស់ដ៏ស្រស់សង្ហារបស់ជេមីនពិតជាគួរតាក់ទាញក៏ប៉ុន្តែនៅក្នុងរូបថតដែលអ្នកគ្រប់គ្រងអេមីបានថតវាបានតាក់ទាញចំណាប់អារម្មណ៍របស់អ្នកគ្រប់គ្រងជាងនោះគឺស្ត្រីវ័យកណ្ដាលម្នាក់ដែលបានពាក់អាវពណ៌ក្រហមដែលបានដើរកាន់នៅក្នុងចំណោមហ្វូមអ្នកគ្រប់គ្រងជាមួយនឹងគ្រឿងទេសរបស់នាងអ្វីដែលធ្វើឲ្យយើងមើល ឃើញមុខរបស់នាងគឺហាក់ដូចជានាងត្រូវបានគេរំខានដោយការរាំងស្ទះផ្លូវនៅក្នុងការត្រឡប់ទៅផ្ទះវិញថែមទៀតផងទន្ទឹមនឹងនោះដែរអ្នកគ្រប់គ្រងក៏បានយករូបភាពនោះមកចែកចាយដោយភ្ជាប់ជាមួយនឹងចំណងជើងដ៏គួរឲ្យសំណើចជាច្រើនអ្នកគ្រប់គ្រងជាច្រើនបានឆ្ងល់សរសើរយ៉ាងខ្លាំងចំពោះស្ថានភាពនិងភាពក្លាហានរបស់នាងនៅពេលដែលពួកគេបាននិយាយថា បើសិនបើវាជាពួកគេគឺនឹងដួលសន្លប់នៅមុខរបស់ជីមីននិងកាមេរ៉ាស្ទូឌីយោទ្រទស្សន៍មិនខានពួកគេសង្កេតថាថ្ងៃណាមួយពួកគេនឹងបានជួបនឹងតារាចម្រៀងនៅក្នុងដួងចិត្តរបស់ហ្វេនហ្វេនផងដែរបានគេជារូបភាពដែលបានបង្ហោះនៅលើបណ្ដាញសង្គមបាទតែទ្វីជាច្រើនជាពិសេសគឺ ចង់មានពេលវេលាមួយសម្រាប់បាទនារីវ័យកណ្ដាលដែលគាត់បានចឹងនារីវ័យកណ្ដាលគឺគាត់អត់ដឹងថាតារាល្បីមិនល្បីទេសំខាន់គឺគាត់ទៅទិញម្ហូបហាដើម្បីយកទៅផ្ទះផងដែរហើយនៅក្នុងនេះរូបភាពនេះគឺត្រូវបានយកមកផុសបាទនៅលើបណ្ដាញសង្គមទៅទ្វីតតែមានការចូលរួមអសារក៏ច្រើនដែរ បាទចឹងរូបភាពរបស់នារីវ័យកណ្ដាលដែលបានយូអេវ៉ាន់ក៏ដូចជាការពាក់ម៉ាស់ក៏ដូចជាអាវពណ៌ក្រហមនេះត្រូវបានអ្នកលេងបណ្ដាញសង្គមជាច្រើនបាទយកមកវិនិច្ឆ័យក៏ដូចជាការបញ្ចេញមតិថាបើសិនជាហ្វេនហ្វេនរបស់ជីមីនវិញពួកគាត់នឹងធ្វើរឿងជាច្រើនទីមួយគឺការដួលសន្លប់បាទនឹងឈិតអាយដលបាទទីពីរគឺការទៅបាទរត់បាទថតជាមួយនឹងអាយដលផងនោះ បាទចឹងរូបភាពនេះគឺត្រូវបានធ្វើការបង្ហោះផងដែរបាទត្រូវបានបង្ហោះនៅលើបណ្ដាញសង្គមបាទទៅទ្វីយ៉ាងច្រើនមែនតើទាក់ទងជាមួយនឹងព័ត៌មានតារាជីមីនបាទសូមធ្វើការបញ្ចប់ត្រឹមនេះបាទទស្សនាជាមួយនឹងអត្ថបទថ្មីទៀតហើយជាមួយនឹង JSON ឡើងសម្ដែងជាមួយនឹង JC កាលពីម្សិលមិញត្រូវបានហ្វេនកោតសរសើររឿងមួយផងដែរបាទក្រែងខាងត្បូង JSON បានសហការជាមួយនឹង JC បង្ហាញការសម្ដែងដ៏អស្ចារ្យរបស់ពួកគេនៅក្នុងបទចម្រៀងនូនូណាណានៅឯស្ថានីយទូរទស្សន៍ KBS នៅថ្ងៃទី 18 ខែធ្នូម្សិលមិញដែលវាពិតជាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពិសេសគឺកិរិយារបស់ JSON បានធ្វើចំពោះ JC បានប្រែសម្រួលបទ នោះណាណារបស់នាងសម្រាប់ការសហការជាមួយនឹង Jason ដែលជាសមាជិកក្រុម God 7 នៅក្នុងកម្មវិធី KBS Song Festival អ្វីដែលអ្នកគ្រប់គ្រងបាន God សម្គាល់នោះគឺដៃរបស់ Jason បានរឹងហើយនៅឆ្ងាយពីតំបន់ដើមទ្រូងរបស់ Jessie នៅពេលដែលលោកបានដាក់ដៃនៅលើស្មារបស់នាងអ្នកគ្រប់គ្រងបានសរសើរ Jason ចំពោះការគោរពរបស់ Jessie មិនតែប៉ុណ្ណោះទេអ្នកគ្រប់គ្រងក៏បានកោះសម្គាល់ពីរបៀបដែល Jason បានបិទភ្នែកនៅពេលដែលលោកបានឈោមមុខគ្នាជាមួយនឹង Jessie ឡើងជិតផងនោះដោយមើលឃើញពីអាកប្បកិរិយារបស់ Jason ទាំងនេះដែលធ្វើនៅលើបណ្ដាញសង្គម Internet ក៏ដូចជាអ្នកគ្រប់គ្រងប្រកាសជាដឹងចិត្តរបស់លោកថាពិតជាសុភាពបរោះហើយអ្នកគ្រប់គ្រងក៏ប៉ុន្តែទៀមទីឲ្យពួកគេធ្វើការសហការគ្នាម្ដងហើយម្ដងទៀតផងដែរ បានគេជាតារាចម្រៀងបាទ Jason ដែលជាសមាជិកក្រុម God 7 ផងដែរ
លោកពិតជាធ្វើការសហការជាមួយនឹង JoongKi នៅក្នុងកម្មវិធីបាទសម្រាប់ថ្ងៃទី18បាទខែធ្នូឆ្នាំ2020ផងដែរអឺតាក់ទងជាមួយនឹងព័ត៌មានតារាសូមធ្វើការបញ្ចប់ផងដែរក្រៅពីដែរស្រីស្អាត Suzyបានពន្យាពេលការប្រកបមន្ត្រីព្រោះតែជំងឺ COVID-19 ផងដែរនៅថ្ងៃទី19ខែធ្នូឆ្នាំ2020មុននេះបន្តិចខាងប្រព័ន្ធផ្សព្វផ្សាយ Manager សុបបានប្រកាសថាការប្រកបមន្ត្រី Tempo របស់ Suzyត្រូវបានពន្យាពេលហើយសូមបញ្ជាក់ផងថាការប្រកបមន្ត្រីអនឡាញconcert នេះធ្វើឡើងដើម្បីអបអរសាទរគម្រប់ខួប10ឆ្នាំដែរស៊ូស៊ីបានចូលប្រឡូកក្នុងវិស័យសិល្បៈជាការពិតណាស់កម្មវិធីនេះក្រុងនឹងធ្វើឡើងនៅថ្ងៃទី23ខែធ្នូឆ្នាំ2020ខាងមុខនេះប៉ុន្តែដែលមានការព្រួយបារម្ភចំពោះការរីករាលដាលកាន់តែច្រើនឡើងនៃជំងឺ COVID-19 នៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនៅមិនទាន់អាចគ្រប់គ្រងបានហើយនេះតែទើបត្រូវបានពន្យាពេលដើម្បីរក្សាសុវត្ថិភាពក្រុមការងារនិងបុគ្គលិកទាំងអស់ជាស្រែងតាមប្រភពព័ត៌មានខាងលើបានបញ្ជាក់ផងថាកញ្ញាស៊ូស៊ីនឹងធ្វើការប្រកបមន្ត្រីអេធីមផលនៅថ្ងៃទី23ខែមករាឆ្នាំ2021ទៅវិញបើចឹងនេះគឺជាការប្រកបមន្ត្រីរបស់អស៊ូស៊ីបាននឹងធ្វើឡើងនៅថ្ងៃទី23ខែមករាឆ្នាំ2021ហើយសម្រាប់តន្ត្រីនេះបាទដោយសារតែមានបញ្ហានៅជំងឺ Covid មិនទាន់បាទអនថយនោះតារាជាច្រើនក៏បានសម្រេចចិត្តបាទលើកកម្មវិធី concert របស់ខ្លួនទៅខែក្រោយទាំងអស់គ្នាផងដែរហើយយើងក៏បានដឹងថាតើខែក្រោយនឹងមានការប្រគំតន្ត្រីតាម online ដែរឬទេបាទនេះគ្រាន់តែអមតេរបស់អ្នកគ្រប់គ្រងរបស់ស៊ូស៊ីដែលធ្វើការបង្ហោះសារនៅលើបណ្ដាញសង្គមបាទ Instagram ឬជាបណ្ដាញសង្គមទៅទ្វីបផងនោះបាទនេះគឺជាសម្រាប់របស់ស៊ូស៊ីហើយជាពិសេសគឺតន្ត្រីរបស់ស៊ូស៊ីក៏ត្រូវបានពន្យាពេលលើកទៅខែក្រោយផងដែរបាទពិតជាស្អាតមែនទែនបាទជាពិសេសគឺជាតារាចម្រៀងហើយនិងជាតារាសម្ដែងទៀតទទួលបានបាទទីសាខ្ពស់មែនទែនសម្រាប់កញ្ញាស៊ូស៊ីបាទបាទតម្លៃខ្លួនក៏ទទួលបាននៅតាមសមត្ថភាពគឺជារូបសម្ផស្សរបស់ស៊ូស៊ីផងដែរតើតួនាទីជាមួយនឹងព័ត៌មានកូរ៉េសូមធ្វើការបញ្ចប់ផងដែរសូមអរគុណសូមជម្រាបលា